Sôm chùm riệp xua conទាំងអស់គ្នាជាទីស្រឡាញ់ថ្ងៃនេះលោកគ្រូមានមេរៀនថ្មីមួយទៀតទាក់ទងនឹងមេរៀនភាសាខ្មែរថ្នាក់ទី8មេរៀនទី10ដែលមានចំណងជើងថារឿងខ្សែកដែលបាត់ទៅបាទកូនចូលក្រឡេកមើលរូបភាពយើងណាបាទឃើញនេះតឡាការនេះជនគាត់តវ៉ាក្តីបាទនេះអ្នកស្ដាប់សាច់រឿងបាទអញ្ចឹងមុននឹងយល់រូបភាពកាន់តែច្បាស់យើងសូមអានអត្ថបទទាំងអស់គ្នាណាត្រង់ចំណុចកបាទអត្ថបទពេលលោកគ្រូរាប់ដល់3កូនអានតាមលោកគ្រូទាំងអស់គ្នាណា1 2 3កាលពីដើមមានសេដ្ឋីម្នាក់ជាកំពូលអ្នកមានស្ដុកស្ដំនៅក្នុងស្រុកមួយថ្ងៃមួយសេដ្ឋីនោះបានចេញដំណើរទៅក្រៅរួចក៏ជ្រុះបាត់ថង់មួយក្នុងថង់នោះមានកាសមាស1000កាសនិងខ្សែកដ៏មានតម្លៃមួយខ្សែធ្វើពីមាសសុទ្ធលម្អដោយត្បូងមរកតធំ6គ្រាប់គាត់មានការសោកស្ដាយយ៉ាងខ្លាំងហើយខិតខំដើរស្វះស្វែងគ្រប់ទីកន្លែងប៉ុន្តែនៅតែរកពុំឃើញសេដ្ឋីបានឲ្យគេប្រកាសប្រាប់ប្រជារាស្ត្រក្នុងស្រុកទាំងមូលឲ្យដឹងថាគាត់នឹងជូនរង្វាន់100កាសមាសដល់នរណាដែលរើសបានថង់នោះហើយយកមកប្រគល់ឲ្យម្ចាស់គេវិញជាភ័ព្វព្រេងសំណាងមានបរិសុទ្ធសុចរិតកំសត់ម្នាក់រើសបានគេជាអ្នកលក់នំប៉័ងក្រតោកយ៉ាណាស់រកបានព្រឹកខ្វះល្ងាចតែគេជាមនុស្សតស៊ូអំណត់ព្យាយាមមានភក្ដីភាពនិងស្មោះត្រង់ជាទីបំផុតពេលរើសបានភ្លាមគេបានពិនិត្យមើលហើយឃើញមានទ្រព្យរបស់មានតម្លៃជាច្រើនដូចនេះគេមានចិត្តអាណិតអាសូរដល់ម្ចាស់របស់នោះខ្លាំងណាស់ព្រោះគេនឹកឃើញថាសូម្បីតែខ្លួនឯងដែលបាត់របស់អ្វីមួយតែបន្តិចបន្តួចប៉ុណ្ណោះគង់មានការសោកស្ដាយទៅហើយចោះទម្រាំរបស់ដ៏សន្ធឹកយ៉ាងនេះមិនដឹងជាម្ចាស់គេស្ដាយប៉ុណ្ណាទៅគិតរួចគេបំរុងនឹងយកថង់នោះទៅប្រគល់ជូនសេដ្ឋីនោះវិញតែប្រពន្ធគេបានខាត់កុំយកទៅឲ្យគេវិញអីបងទ្រព្យសម្បត្តិនេះច្រើនណាស់វាល្មមជួយឲ្យយើងក្លាយជាអ្នកមាននឹងគេម្ដងហើយបរោះកំសត់ក៏តបទៅប្រពន្ធវិញសម្បត្តិនេះមិនមែនជារបស់យើងមិនដឹងជាម្ចាស់គេមានការសោកស្ដាយប៉ុណ្ណាទេដូចនេះកុំបន្លំយករបស់គេមិនល្អទេរង្វាន់100កាសមាសគ្រប់គ្រាន់ណាស់ហើយសម្រាប់យើងព្រោះយើងរកបានដោយសុចរិតដោយមិនអាចខាត់ប្តីបានប្រពន្ធក៏យល់ស្របតាមប្តីបរោះកាន់ថង់មាសទៅផ្ទះសេដ្ឋីរួចប្រគល់ឲ្យសេដ្ឋីវិញសេដ្ឋីស្គាល់ច្បាស់ថាជាថង់របស់ខ្លួនហើយមានចិត្តត្រេកអរណាស់គាត់បើកថង់មើលរាប់កាសមាសឃើញខ្សែកឃើញថារបស់ទាំងនេះនៅគ្រប់ចំនួនល្អត្រឹមត្រូវប៉ុន្តែទឹកចិត្តលោភលន់នឹងចង់ឲ្យបរោះកំសត់នោះរករបស់មកសងគាត់លោកគ្រូសុំអស់តិចណាថែមពីលើរបស់ដែលបាត់នោះគាត់ក៏បានធ្វើភ្ញាក់លាន់មាត់យីមិនអញ្ចឹងនៅក្នុងថង់ដែលខ្ញុំជ្រុះបាត់នេះមានខ្សែក2ខ្សែដូចគ្នាឥឡូវហេតុអ្វីឃើញតែមួយខ្សែយ៉ាងនេះឮដូច្នេះបរោះកំសត់ក៏តបទៅវិញលោកពូមិនក៏លោកពូមានប្រសាសន៍អញ្ចឹងខ្សែកមានតែមួយខ្សែទេខ្ញុំឥតបានប៉ះពាល់អ្វីតតែសោះខ្ញុំរើសបានថង់ភ្លាមខ្ញុំកាន់មកទីនេះភ្លាមឯងកុហកឯងលួចយកខ្សែកបាត់ហើយនៅប្រកែកទៀតចំនួនប្រកែកកាន់តែខ្លាំងក្លាឡើងពួកអ្នកមានជាច្រើនបានចូលមកធ្វើសាកសីក្នុងរឿងនេះគេនាំគ្នាកាន់ជើងសេដ្ឋីហើយចោទបរោះកំសត់ថាជាចោរគេនាំគ្នាយករឿងនេះទៅប្តឹងចៅក្រមជាមនុស្សម្នាក់ប្រកបដោយកតេបណ្ឌិតនិងធ្លាប់មានកេរ្តិ៍ឈ្មោះល្បីល្បាញថាសុចរិតយុត្តិធម៌និងប៉ិនប្រសប់វែកញែកមុខជនទុច្ចរិតចៅក្រមសួរទៅបរោះកំសត់មើលក្មួយនិយាយមកតាមត្រង់មើលតើក្មួយយករបស់គេមែនឬលោកអ៊ំបើក្មួយចង់បានរបស់គេចាំបាច់ក្មួយខំកាន់ថង់នោះ
យកមកឲ្យគេវិញក្មួយទុកថង់មាសនេះនៅផ្ទះក្មួយតែម្ដងទៅជាការស្រេចទៅហើយវាគ្មានរឿងវែងឆ្ងាយអីផងចៅក្រមសួរទៅសេដ្ឋីថង់លោកប៉ិតជាមានខ្សែក2ខ្សែមែនឬបាទប៉ិតជាមានខ្សែ2ខ្សែមែនខ្ញុំសូមស្បត់ជូនចៅក្រមងាកទៅអង្គប្រជុំទាំងមូលរួចនិយាយសេដ្ឋីជាអ្នកមានស្ដុកស្ដំពោពេញដោយកិត្តិយសមិនលោភលន់ទាមទារចង់បានអ្វីដែលមិនមែនជារបស់ខ្លួនទេឯក្មួយខាងនេះជាមនុស្សសុចរិតស្មោះត្រង់គួរឲ្យគោរពសេដ្ឋីទាមទារថង់មាសដែលមានខ្សែក2ខ្សែក្មួយខាងនេះរើសបានថង់មាសដែលមានខ្សែកតែមួយខ្សែលោកគ្រូសំអូសទៀតណាដូចនេះថង់នេះមិនមែនជារបស់សេដ្ឋីឡើយសូមលោកទៅប្រកាសដំណឹងម្ដងទៀតចុះក្រែងអាចរកឃើញថង់លោកឃើញខ្ញុំនឹងតម្កល់ថង់នេះនៅទីនេះទម្រាំរកម្ចាស់ពិតប្រាកដឃើញឬទម្រាំដល់ហួសកំណត់ចំណែកក្មួយដែលរើសបានថង់មាសនិងខ្សែកដ៏មានតម្លៃនេះខ្ញុំសូមជូនរង្វាន់200កាសមាសជារង្វាន់ចំពោះទឹកចិត្តស្មោះត្រង់និងសុចរិតគួរឲ្យសរសើររបស់ក្មួយខ្ញុំជឿថាម្ចាស់ថង់មាសពិតជាមិនរង្គៀសចិត្តអ្វីទេចំពោះរង្វាន់ដ៏ស្ដួយស្ដើងនេះសូមក្មួយអញ្ជើញយកចោះបរោះកំសត់ទទួលយក200កាសមាសដោយក្តីរីករាយហួសប្រមាណគេថ្លែងអំណរគុណចំពោះចៅក្រមរួចត្រឡប់ទៅផ្ទះវិញ1ឆ្នាំកន្លងទៅកំណត់ពេលតម្កល់ហួសទៅហើយគ្មាននរណាមកបង្ហាញខ្លួនថាជាម្ចាស់ថង់មាសនេះសោះគេបានចំណាយធនធានទាំងនេះឧបត្ថម្ភជនអាភ័ព្វទាំងឡាយក្នុងទីក្រុងសេដ្ឋីកំហូចស្ដាយទ្រព្យរបស់ខ្លួនដេកមិនលក់បក់មិនហើយតែមិនដឹងធ្វើយ៉ាងម៉េចឥឡូវចំណេះវាជីកកឯងទៅហើយបាទកូនៗរឿងនេះកតិអប់រំល្អណាស់កូនៗណាបាទបើចឹងជាចុងបញ្ចប់នេះលោកគ្រូសូមអរគុណកូនទាំងអស់គ្នានិងជូនពរកូនទាំងអស់គ្នាឲ្យទទួលបានសុខភាពល្អនិងជោគជ័យក្នុងការសិក្សាទាំងអស់គ្នាណាលោកគ្រូសូមអរគុណនិងសូមជម្រាបលា